ជួបរឿងមួយហ្នឹងហើយគាត់គឺជាអ្នកដែលរស់នៅរាជធានីភ្នំពេញទេគាត់មិនមែនជាអ្នកដែលនៅខេត្តទេហើយគាត់ក៏មិនបានស្គាល់ពីអ្វីដែលហៅថាទឹកដីរបស់គេដែរគាត់អត់បានស្គាល់ច្បាស់ទេម៉ែបន្ទប់ថ្មីមែនអត់ទេម៉ែមកផ្ទះម៉ាក់ខ្ញុំមកផ្ទះម៉ាក់ខ្ញុំតោះសុំការ like share ម្នាក់មួយសិនមករៀបក្រណាត់ផងស្ដាប់រឿងគាត់ផងហឹមល្អម្ល៉េះតើកូន OK បងប្អូនកុំឲ្យខាត់ពេលវេលាតោះយើងចាប់ផ្ដើមចូលសាច់រឿងរបស់យើងរឿងរបស់បងប្រុសម្នាក់ដែលគេគាត់មានឈ្មោះថា Nop Nof ក៏ឈ្មោះ Nof Matsi ដែលគាត់ជាអ្នករស់នៅរាជធានីភ្នំពេញនៅផ្សារច្រាំងជំរៃ2ខណ្ឌសីកែវរាជធានីភ្នំពេញដែលគាត់បានជួបជាមួយនឹងរឿងកាលដែលគាត់ជួបនៅអំឡុងឆ្នាំ2012ដែលពាក់ព័ន្ធជាមួយនឹងអ្នកដែលនាំផ្លូវគាត់អូបងមកផ្ទះម៉ាក់បងបើបងនៅផ្ទះម៉ាក់បងបងនៅផ្ទះម៉ាក់អត់នៅផ្ទះខ្លួនឯងទេថ្ងៃហ្នឹងរត់មកលេងម៉ាក់រឿងផ្ដើមនៃសាច់រឿងដំបូងគឺចែនអ្នកទាំងអស់គ្នាតាមអ្វីដែលប្អូនម៉ាត់ស៊ីដែលគាត់បាននិយាយពីរឿងរ៉ាវគាត់នៅក្នុងឆ្នាំ2012ហ្នឹងគឺប្អូនម៉ាត់ស៊ីហ្នឹងគាត់គាត់មានពូម៉ាក់របស់គាត់គាត់ពូម៉ាក់របស់គាត់ឈ្មោះហាលីមដែលគាត់ហ្នឹងបានរៀបមង្គលការគាត់បានការជាមួយនឹងប្រពន្ធរបស់គាត់ជាអ្នកដែលរស់នៅក្នុងខេត្តកំពង់ចាមរឿងហ្នឹងណាគាត់គឺជាមិត្តភក្តិរបស់កូនកំឡោះហើយគាត់បានទៅជួយកំដរមិត្តភក្តិស្លាប់រូបរបស់គាត់នឹងឈ្មោះហាលីមនឹងដែលគាត់ទៅជួយណាគាត់ទៅជួយធ្វើជាកូនកដរកូនអីដែលនៅក្នុងកម្មវិធីមង្គលការរបស់ហាលីមតែគាត់អត់បានស្គាល់អំពីខេត្តកំពង់ចាមនឹងទេគាត់អត់បានស្គាល់ថាខេត្តកំពង់ចាមគេមានរបៀបបបបែបម៉េចហើយស្រុកភូមិគេបែបម៉េចគឺគាត់អត់បានស្គាល់ទេអ្នកនរនេះហើយរឿងហ្នឹងគឺគឺប្អូនម៉ាត់ស៊ីជួបគ្នាជាមួយនឹងប្អូនហាលីមហ្នឹងគឺពីរអ្នកគាត់ជាអ្នកជួបរឿងមួយហ្នឹងរឿងហ្នឹងគឺចេះអ្នកនរនេះប្អូនម៉ាត់ស៊ីគាត់បានទៅការពូម៉ាក់គាត់ឈ្មោះហាលីមហ្នឹងតាំងពីមុនចូលរោងការចំនួន5ថ្ងៃដំបូង5ថ្ងៃមុនដែលគាត់មុននឹងការមុននឹងការហ្នឹងណាគាត់បានទៅកំដររោងការជាមួយនឹងប្អូនហាលីមហ្នឹង5ថ្ងៃមុនអញ្ចឹងពួកគាត់គឺពេលហ្នឹងធម្មតាផ្ទះដែលគាត់រៀបមង្គលការគឺគាត់រវល់ណាពួកគាត់រវល់ខ្លាំងមែនទេយល់ទេអញ្ចឹងកូនកំឡោះគេមិនសូវឲ្យដើរទៅណាវិញឆ្ងាយច្រើនទេគេមិនសូវឲ្យគាត់ដើរទៅណាវិញឆ្ងាយច្រើនតែនៅក្នុងអំឡុងពេល5ថ្ងៃនោះដែលគាត់បានទៅមុន5ថ្ងៃដែលមុននឹងចូលរោងការយប់ឡើងគេនាំគ្នាផ្ទះខាងកូនកំមុំគេដុតនំគេដុតនំគេធ្វើនំគេធ្វើនំពុំនំពងទានំអីគេដុតគេដុតនំដុតអីចឹងណាក៏ស្រាប់តែផ្ទះកូនកំមុំហ្នឹងម្ដាយក្មេករបស់ហាលីមម្ដាយក្មេករបស់ហាលីមហ្នឹងគាត់គាត់ដុតនំតែគាត់អត់មានដូងគាត់អត់មានដូងណាគាត់ក៏ពឹងឲ្យកូនកន្លោះហ្នឹងទៅរកដូងឲ្យគាត់គាត់ហៅកូនប្រុសគាត់នឹងឬកូនភាសាទេអើកូនភាសាឯងទៅរកដូងឲ្យម៉ាក់ម៉ាក់យកមកកោសធ្វើនំអញ្ចឹងណាទៅរកដូងឲ្យគាត់ដល់ពេលអញ្ចឹងហាលីមនឹងក៏បានបបួលម៉ាត់ស៊ីនឹងទៅជាមួយហាលីមនឹងគឺគាត់ស្គាល់ច្រើននៅទឹកដីហ្នឹងទឹកដីខាងប្រពន្ធគាត់ហ្នឹងគាត់ស្គាល់រឿងច្រើនគួរសមតែសម្រាប់ម៉ាត់ស៊ីគឺគាត់អត់ស្គាល់សោះហ្មងគាត់ក៏ព្រមទៅពីរនាក់គាត់ក៏ព្រមទៅពីរនាក់ពីដំបងឡើយគាត់ទៅរោនៅក្នុងស្រុកភូមិទេដូចថានៅក្នុងភូមិនោះគាត់ទៅរោនៅក្នុងភូមិតែវាអត់មានក៏អ្នកដែលគេលក់ដូងហ្នឹងគេប្រាប់ថាគាត់ហ្នឹងអត់មានដូងទេគាត់អស់ដូងហើយអញ្ចឹងគាត់ក៏ប្រាប់អ្នកលក់ហ្នឹងក៏ប្រាប់ថាឲ្យម៉ាត់ស៊ីជាមួយនឹងហាលីមហ្នឹងជិះទៅភូមិខ្មែរទៅភូមិខ្មែរគីឡូមានតែពេលហ្នឹងគឺនៅចន្លោះខ្ទង់ម៉ោង8យប់ទេចន្លោះនៅខ្ទង់ម៉ោងប៉ុណ្្នឹងឯងពួកគាត់ក៏ជិះទៅតាមអ្វីដែលដែលមីងមួយដែលគាត់ប្រាប់ថានៅភូមិបងប្អូនខ្មែរគាត់មានលក់ហ្នឹងគាត់ក៏អត់បានស្គាល់ឈ្មោះស្រុកភូមិខ្មែរដែលបងប្អូនខ្មែរក៏រស់នៅនឹងទេគាត់ក៏ជិះតែទៅតាមទៅដើម្បីទៅរកដងឲ្យបានម៉ែក្មេងគាត់ធ្វើនំហ្នឹងស្រាប់តែគាត់ជិះទៅហ្នឹងធម្មតាស្រុកពីដើមវាធម្មតាស្រុកខ្សែចំការផងកូនវាល្ងិតវាអីចឹងទៅអ្នកស្រុកភូមិណាផ្លូវហ្នឹងផ្លូវគ្រួសក្រហមពីរអ្នកគាត់ក៏ជិះទៅគាត់ជិះជិះទៅចេះតែជិះទៅដំបងមានផ្ទះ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 អស់ផ្ទះតែពេលនេះគឺគាត់បានឃើញវត្តមួយគាត់បានឃើញវត្តមួយណាហើយបងប្អូនអ៊ីស្លាមគាត់អត់ចូលវត្តទេបច្ចេកគាត់អត់ចូលវត្តទេតែពេលនោះគឺដាច់ស្រយាលអត់មានមនុស្សសោះហើយអត់មានផ្ទះសោះដាច់ដាច់ត្រឹមវត្តហ្នឹងហ្មងដាច់ត្រឹមវត្តហ្នឹងលែងមានផ្ទះបណ្ដោយគាត់នៅឃើញថាបន្តទៅមុខទៅព្រោះអី ភូមិក្រោយដែលយើងជិះកាត់មិញហ្នឹងវាអត់មានផ្ទះទេពេលហ្នឹងគឺហាលីមអ្នកនិយាយជាមួយនឹងម៉ាត់ស៊ីដល់ពេលចឹងពួកគាត់ក៏ថាអូបន្តដំណើរទៅមុខពួកគាត់ក៏ជិះទៅមុខជិះយូរយូរទៅវាស្ងាត់ទៅស្ងាត់ទៅណាស្ងាត់ទៅស្ងាត់ទៅអឺដល់តែស្ងាត់ទៅស្ងាត់ទៅម៉ាត់ស៊ីហ្នឹងក៏គាត់បបួលមកវិញគាត់ថាបានទេបើអត់មានទេអត់មានមនុស្សទៀតទេអត់មានអ្នកស្រុកអ្នកភូមិទេទៅវិញទៅយប់ហើយខ្លាចចោលប្លន់ផងអញ្ចឹងណាខ្លាចគេវាយយកម៉ូតូស្រាប់ថាទៅវិញក៏បានពេលដែលគាត់បកម៉ូតូនឹងត្រឡប់មកវិញស្រាប់តែគាត់ឃើញមានពូពូនឹងគាត់ប្រសាស្រាគាត់ប្រសាស្រាផ្លូវដូចថាផ្លូវជិះចឹងមានឃើញគេនឹងប្រសាស្រាចិត្តនឹងគាត់នឹកឃើញថាមានមនុស្សហើយដល់ចិត្តចូលសួរចូលទៅក៏មានឃើញអ៊ំអ៊ំពូពូដែលគាត់ប្រសាស្រាហ្នឹងមានគ្នាប្រហែល4ទៅ5នាក់ដែលគាត់កំពុងប្រសាស្រានៅតំណឹងគាត់ក៏សុំអធិស្ឋានទៅកាន់ថាពូពូខ្ញុំសុំសួរមួយពូមានដឹងកន្លែងណាគេលក់ដូងកោសអត់ដូងកោសហ៎អ៊ំពូស្រាប់តែពូពូគាត់ស្វឹងផងណាគាត់ថាមានមានក្មួយឯងជិះទៅមុខតិចទៀតជិះទៅមុខតិចទៀតណាពេលដែលក្មួយឯងជិះទៅមុខតិចទៀតទៅដល់ហ្នឹងកន្លែងហ្នឹងផ្សារផ្សារតែវាអត់ធំទេផ្សារហ្នឹងគឺថាពូផ្សារតាមស្រុកស្រែចកាស្រាអាផ្សារនៅហ្នឹងក្មួយឯងទៅដល់ហ្នឹងទៅស្មានហ្នឹងគេនៅលក់ទេអញ្ចឹងក្មួយឯងជិះទៅមុខតិចទៀតប្រហែលដី1គីឡូដីឯដល់ហើយស្រាប់តែលឺអញ្ចឹងគ្នាក៏នឹកថាអរគុណពូដែលពូបានប្រាប់បានអីចឹងណាពួកគាត់ក៏នាំគ្នាជិះទៅរោដងទៅរោដងកោសហ្នឹងដល់ពេលតែជិះទៅរោដងកោសគាត់ជិះទៅជិះទៅឆ្ងាយទៅឆ្ងាយទៅឆ្ងាយទៅណាលេខស្រាប់ឆ្ងាយទៅឆ្ងាយទៅមែនដូចតែអ្វីដែលពូហ្នឹងគាត់មានប្រសាសន៍អញ្ចឹងគឺទៅដល់មានភូមិគេមែនមានភូមិបងប្អូនខ្មែរយើងមានបងប្អូនខ្មែរយើងក៏នៅនឹងមែនតែសម្រាប់ផ្ទះគឺបិទអស់ហើយគេបិទអស់ហើយដល់ពេលបិទអស់ហើយគាត់នឹងមិនដឹងទៅទៅរកណាងាប់ផ្ទះគេបិទអស់ហើយមិនដឹងទៅគោះទ្វារគេល្មិចមិនហ៊ានគោះគេណាមិនហ៊ានគោះទ្វារផ្ទះគេពួកគាត់ក៏សម្រេចចិត្តចេញពីភូមិនឹងត្រឡប់ថាមកវិញថាមកវិញណាមកវិញក៏ស្រាប់តែគាត់ថាជីកមកដល់កន្លែងដែលពូពូផឹកផឹកស្រានោះណាស្រាប់តែបាត់ពូពូនឹងអស់លីងពូពូដែលប្រសាស្រាបាត់អស់លីងតែឃើញក្មេងនៅនឹងមានមនុស្សប្រុសម្នាក់ចតុងខ្ទង់អាយុ18ឆ្នាំអ្នកដែលចាំនៅកន្លែងហ្នឹងណាគាត់ក៏អត់បានថាតាំងចិត្តចូលទៅសួរគេទៀតដែរក៏អត់មានថាអស់ឃើញចូលទៅសួរម្ដងទៀតអត់ទេព្រោះនឹកគាត់នឹកគិតថាអើបើពូប្រាប់ថាកាមុខគេអត់គេលក់ហើយឥឡូវគេបិទទ្វារអស់ហើយមិនដឹងទៅរកណាទៀតទេមានតែជិះទៅផ្ទះតែស្រាប់តែពេលជិះមកដល់កន្លែងដែលគេផឹកដែលបាត់ពូពូអស់ហ្នឹងស្រាប់តែមានមនុស្សប្រុសចតុងម្នាក់ហ្នឹងបក់ដៃហៅពីរនាក់គាត់ហ្នឹងឲ្យចូលហៅពីរនាក់គាត់ឲ្យចូលណាគាត់ឃើញគេបក់ដៃហៅចូលសំណាកន្លែងហ្នឹងគាត់ធ្លាប់សួរផងពួកគាត់ហ្នឹងក៏បត់ចូលមែនគាត់បត់ចូលមែនណាបត់ចូលមែនស្រាប់តែម្នាក់ប្រុសនឹងនិយាយជាមួយគាត់ថារោគដងកោសមែនគាត់ស្គាល់ផ្ទះគេកោសគាត់ជូនទៅគេនាំផ្លូវទៅទៅរកដងកោសស្រាប់តែគេនាំទៅណាម៉ាត់ស៊ីអ្នកដប់ម៉ាត់ស៊ីអ្នកដប់ហាលីមអ្នកអង្គុយកដាលម្នាក់ប្រុសនឹងអង្គុយពីក្រោយម៉ូតូនឹងមួយជី3នាក់ជី3នាក់ណាក៏ម្នាក់ប្រុសនឹងចង្អុលឆ្វេងចង្អុលស្ដាំឲ្យទៅតាមខ្លួនដែលប្រាប់ថាទៅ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 ស្រាប់តែជិះតាំងពីផ្លូវថ្នល់ណាជិះតាំងពីផ្លូវថ្នល់រហូតជិះចូលជំរាបជំរាបគេហៅជំរាបស្រែមកទេសគូបបានជិះចូលភ្លឹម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 ពីរអ្នកគាត់ក៏បាននិយាយគ្នាតាមភាសាចាមរបៀបនិយាយថាអឺចាប់បានហ្នឹងបានអាកៅណែវណាអាប់មួយនឹងនាំអញទៅនាំអញទៅដល់កន្លែងណាប្លន់យកម៉ូតូអញ្ចឹងណាទៅសួរថាចិត្តដល់នៅអ្នកនឹងក៏ប្រាប់ថាបងឯងដាក់ខ្ញុំនឹងហើយសត្វតែពីរអ្នកគាត់ថាអឺខំឲ្យជូនមកវាស្រាប់ឲ្យដាក់ហ្នឹងគាត់ស្មានតែដល់គាត់ថាដល់ហើយម៉ែស្រាប់តែម្នាក់ប្រុសនឹងនិយាយថាបងឯងដាក់ខ្ញុំនឹងហើយហើយពីអ្នកបងឯងជិះទៅមុខតិចទៀតទៅឃើញផ្ទះហើយមានផ្ទះមួយគេលក់ផ្ទះហ្នឹងនៅបើកភ្លើងទេចូលទៅទិញទៅចូលទៅទិញទៅពីរអ្នកគាត់ក៏តលាក់អ្នកនឹងចោះគាត់ក៏ទៅទិញផ្ទះនឹងមែនគាត់ថាទៅផ្ទះនឹងណាផ្ទះនឹងក៏សស្អាតមែនទែនផ្ទះនឹងហាលីមជាមួយនឹងម៉ាត់ស៊ី គាត់ថាទៅដល់ណាមិនមែនមានតែផ្ទះមួយទេតែនឹងគឺមានផ្ទះឡើងចង់10ខ្នងផ្ទះនៅនឹងណាតែខាងក្រោយផ្ទះហ្នឹងគឺវាស្រែទាំងអស់ខ្ញុំនិយាយព្រឺសវល់កូនខាងក្រោយផ្ទះវាស្រែតែផ្ទះគេហ្នឹងណាកូនគាត់និយាយតាមតាមតាមម៉ាត់ស៊ីគាត់និយាយគាត់ថាគាត់ហៅខ្ញុំឡងឡងនឹងបងថាឡងអើយផ្ទះគេសុទ្ធតែក្បឿងស្អាតស្អាតមែនទែនស្រាប់តែចូលទៅមែនឃើញផ្ទះហ្នឹងគេលក់ដូងមានដូងគោដូចភ្នំអញ្ចឹងគេដាក់នៅមុខផ្ទះគេសុទ្ធតែដូងចាក់អាដូងចាស់ចាស់គេដាក់គោឲ្យគេអង្គុយនឹងក្រោមផ្ទះហ្នឹងពួកគាត់នឹកថាអូយដូងច្រើនណាស់ទិញដូងចូលទៅទិញផ្ទះហ្នឹងស្រាប់តែគាត់ចូលទៅគាត់លើកដៃជម្រាបសួរជម្រាបសួរមីងមីងខ្ញុំចង់ទិញដូងទិញអីចឹងណាអ្នកដែលនៅក្នុងផ្ទះហ្នឹងសលឹងមើលមកគាត់អ្នកនឹងសលឹងមើលមកគាត់ណាសលឹងមើលមកគាត់សួរគាត់ថាមកពីណាមិនក៏ស្គាល់ភូមិហ្នឹងមិនក៏ស្គាល់ភូមិនៅហ្នឹងថាមីងគេនាំខ្ញុំមកគេឲ្យខ្ញុំមកថាតនឹងមានដូងនោះគាត់ថាអត់ដែលមានអ្នកណាគេមកទិញដូងដល់ភូមិគាត់ទាំងយប់ចឹងទេម្ចាស់ផ្ទះហ្នឹងណាថាអានាងណាអាក្អូនភូមិមីងអត់ដែលមានអ្នកណាគេមកទិញដូងទាំងយប់ចឹងទេឥឡូវអាអូនឯងចង់បានដូងប្រហែលផ្លែគាត់ក៏ប្រាប់ថាខ្ញុំសុំចែកដូង5ផ្លែមីងកោសឲ្យអត់គាត់នឹងក៏ឆ្លើយថាកោសឲ្យយកកាក់សេងឬទឹកសេងឬក៏ម៉ាច់ថាបាទមីងយកទឹកសេងយកកាក់សេងចាំបន្តិចក្មួយចាំមីងកោសឲ្យអ្នកនឹងដើរចូលទៅក្នុងផ្ទះទៅកោសដូងណាកោសដូងយកមកឲ្យពួកគាត់ក៏ទទួលដូងពីគេគាត់ទទួលដូងពីគេអូនស្ដាប់ឲ្យតន់ណាទទួលដូងពីគេកាក់សេងតាក់សេងហុចលុយហុចអីឲ្យទាំងអស់ពួកគាត់ក៏ធ្វើដំណើរចេញពីនឹងមកវិញតែពេលដែលចម្លែកត្រង់ថាពេលដែលពួកគាត់ជិះចេញពីផ្ទះនឹងមកវិញណាសំលេងឆ្កែលូពីខាងក្រោយខ្នងគាត់មកឡើងក៏លួចសំលេងឆ្កែលូអូយនិយាយពីសវល់កូនសំលេងឆ្កែលូឡើងក៏លួចពីក្រោយគាត់ក៏និយាយភាសាចាមពីអ្នកជាមួយនឹងម៉ាត់ស៊ីហាលីមគាត់និយាយថាអើយឆ្កែលូអញ្ចឹងរបៀបនិយាយថាអូយហើយជាលឿនហ្នឹងណាបើគ្រូគ្រូណាក៏ហួយទៅទៅលឿនលឿនទៅតែអញខ្លាចទៅលឿនពួកគាត់ជិះតាមអ្វីដែលគេគេប្រាប់គាត់ហ្នឹងឲ្យមកដូចថាផ្លូវដែលគេនាំមកមិនឲ្យមកហ្នឹងជិះយូរយូរទៅវាលទៅវាលទៅវាលទៅគាត់ថាមែនគាត់ទទួលស្គាល់ថាពីដំបូងជិះពីលើខ្នល់ចុះមកមែនតែពេលដែលគាត់ជិះចុះមកមិញគាត់មិនបានឃើញថាមានវាលទេអីស្រាប់តែពីរអ្នកគាត់ជិះចុះជិះឡើងវាលដូចវាលស្រែយើងអញ្ចឹងណាកូនវាលទៅវាលទៅចេះមើលទៅឃើញវាលទៅវាលទៅម៉ាត់ស៊ីអាម៉ាត់ស៊ីផ្លូវជិះមកមិញដូចមិនមែនផ្លូវហ្នឹងទេច្រឡំផ្លូវច្រឡំផ្លូវអញ្ចឹងណាហើយទៅច្រឡំផ្លូវទេបកក្រោយចឹងជិះបកក្រោយពួកគាត់បកក្រោយមកវិញបកក្រោយមកវិញណាបកក្រោយជិះមកវិញវាលទៀតវាលទៀតគាត់ថាទេគាត់ជិះមកមិញតាមផ្លូវនឹងដូចគ្នាផ្ទះគេទៅភូមិគេតាបកមកវិញហ្នឹងបកប្រងថាមកសួរអ្នកផ្ទះដែលកោសហ្នឹងថាមីងអើយផ្លូវណាឡើងទៅខ្នល់ធំគាត់ថាជិះមកវិញវាលទៀតវាលទៀតវាលចុះវាលឡើងវាលចុះវាលឡើងបីកង់តុដេកបីកង់តុដេកអើយស្កាត់តែកៅពីអើយអស់បាត់ហើយចាប់បាត់ហើយបីកង់បែកកង់កូនបែកកង់ម៉ូតូពីរនាក់អូយបែកម៉ូតូបែកបែកកង់ម៉ូតូកដាលកដាលភូមិគេហើយទៅរកអ្នកប៉ះកង់តាណាទៅរកតាណាកូនបដើម៉ូតូពីរនាក់ពីរនាក់ម៉ាត់ស៊ីហាលីមអ្នកទៅបដើម៉ូតូម៉ាត់ស៊ីអ្នករុញពីក្រោយពួកគាត់ដូចថារុញម៉ូតូបដើអីតាមបដើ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 ណាស្រាប់តែម៉ាត់ស៊ីគាត់និយាយម៉ាត់ស៊ីមួយអូនឡប់ម៉ាត់ស៊ីណាឬគាត់ប្រាប់ខ្ញុំសាច់រឿងខ្ញុំណាគាត់ក៏និយាយនៅពេលដែលគាត់បដើម៉ូតូដល់កន្លែងមួយគាត់ស្រាប់តែកត្រាក់ម៉ូតូថយក្រោយដូចថាគាត់រុញរុញរុញទៅគាត់គាត់ទាញម៉ូតូថយក្រោយវិញស្រាប់តែហាលីមគាត់សួរធ្វើកើតអីយកគេយកគេហឺយកគេហើយកើតអីហើយកើតអីម៉ាត់ស៊ីនិយាយថាកុំទៅមុខបានអត់បកក្រោយវិញទៀតអត់បកក្រោយទៅអីម៉ាត់ស៊ីគាត់ថាបកក្រោយវិញទៅអីដល់ហាលីមគាត់ខ្លាចដែរគាត់ថាអឺបកទៅចឹងគាត់រៀងខ្លាចដែរចឹងណាពួកគាត់បកម៉ូតូមកវិញពីរអ្នកគាត់ដើរទៅទឹមគ្នាម៉ាត់ស៊ីប្រាប់ទៅកាន់ហាលីមថាហាលីមអញអត់ដឹងថាអានឹងជាស្អីទេអញអត់ដឹងថាអានឹងជាខ្មោចជាអាតៅវិញអ្នកដែរឃើញព្រោះតាំងពីតូចដល់ធំអ្នកដែរឃើញសោះស្រាប់តែពេលអញខាត់ហែងថាឲ្យបកម៉ូតូមកក្រោយវិញមកហ្នឹងណា អញអត់ដឹងថាអញឃើញអានឹងជាស្អីអានឹងជាស្អីណាមើលទៅកម្ពស់សឹងថាថែមនិយាយ5 6ម៉ែត្រ5 6ម៉ែត្រអញឃើញអានឹងតោងដើមតោងអាតោងតោងដើមថ្នោតអញឃើញអានឹងតោងដើមថ្នោតអីឡោះប៉ុណ្ណានេះអញអត់គិតទេថាអានឹងជាស្អីហ៎ព្រោះអីគាត់គាត់អត់ដឹងគាត់អត់ដឹងណាគាត់អត់ដឹងថាអីដែលគាត់ឃើញអានឹងជាខ្មោចព្រោះគាត់អត់ដែរជួបតាំងពីដើមមកគាត់អត់ដែរជួប ពួកគាត់បដាម៉ូតូចេញមកហាលីមប្រាប់ថាឯងឈប់និយាយពីរអ្នកគាត់ខ្លាចដូចគ្នាឯងឈប់និយាយពីរអ្នកគាត់ក៏សូត្រគាត់សូត្រទាំងពីរអ្នកគាត់ព្យាយាមសូត្រធម៌គាត់ណាគាត់ព្យាយាមសូត្រធម៌សូត្រចុះសូត្រឡើងសូត្រចុះសូត្រឡើងគាត់ថាគាត់បដាឡើងសឹងថាយើងនិយាយគាត់ថាបងអើយខ្ញុំបដាម៉ូតូចាំងបាច់ឲ្យធ្លៀករកកន្លែងប៉ះវាមិនឃើញព្រោះសុកស្រេចការផលវាយប់ទៀតបើនឹងទៅរកកន្លែងប៉ះតាណា តែគាត់សូត្រចូលសូត្រឡើងសូត្រចូលសូត្រឡើងចេះចេះទៅនាំធរសូត្រទៅគាត់ថាបដាប្រហែលជាមកសបកធំទៀតដល់ផ្លូវខ្នល់ជាតិធំដល់ផ្លូវដែលគាត់ឡើងមកដល់អាផ្លូវដែលគាត់ជិះទៅផ្ទះគាត់វិញហ្នឹងគាត់ថាដល់ហ្នឹងគាត់ថាបើយើងនិយាយភាសាខ្មែរថាដូចព្រះប្រោះទៅដូចព្រះជួយឡើងមកដល់លើធូរចិត្តខ្ញាអឺអញដល់ផ្លូវលើបដាទៀតបដាទៀតកូនបដាកូនស្រាប់បន្ទាត់ណាខ្មោចលងថាយណាលងពួកគាត់សឹងជ្រុះសក់អាកូន គាត់បដាបដាបដាគាត់ចេះឆ្ងល់ជើងគាត់សើមជើងគាត់ថាសើមសើមស្អិតសើមស្អិតសើមស្អិតគាត់ចេះតែមានអារម្មណ៍ថាគាត់សើមហើយស្អិតជើងគាត់សើមស្អិតសើមស្អិតគាត់ក៏អោនមើលវាជប់ហ៎វាជប់កូនវាជប់ដល់ពេលអញ្ចឹងទៅគាត់អោនមើលគាត់មើលវាមិនសូវច្បាស់ល្ងឹតគាត់ទាញទូរស័ព្ទ N77 យើងហ្នឹងអា N77 យើងហ្នឹងគាត់ឆ្លុះពិលគាត់ចុចបើកពិលទូរស័ព្ទហ្នឹងគាត់ឆ្លុះមើលជើងមកចាស់ថ្លៃគាត់គាត់ឆ្លុះមើលជើងគាត់ជើងខាងឆ្វេងកូនដាបមកជើងកូនសិតឈាមសិតតែឈាមកូនឈាមចឹងណាគាត់គិតថាអើយត្កាស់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 នឹងឈាមត្កាស់ហើយត្កាស់ហាលីមត្កាស់ត្កាស់ត្កាស់គាត់ហៅហាលីមនោះឲ្យមើលជើងគាត់ថាឈាមប្រចាំងពិលមើលកូនគាត់អត់ដឹងថាជើងគាត់ហ្នឹងគាត់មុតអីគាត់ថាគាត់ជើងគាត់ឈាមគាត់ប្រចាំងពិលគ្រប់អូនឯងដឹងហាលីមហ្នឹងគាត់និយាយថាម៉េចទេហាលីមនិយាយថាដងដែលគេកោសឲ្យមកថង់ហ្នឹងណាកូនដែលគេពូតយកទឹកឲ្យមកថ្នាក់ហ្នឹងគឺឈាមទាំងអស់ឈាមស្រស់កូនឈាមស្រស់នឹងមុខមកថង់កូនគាត់ក៏លេឃើញថង់ថង់ដងដែលគាត់ទិញគេហ្នឹងណាថង់មួយឈាមថង់មួយទៀតខ្សាច់កាកដងនឹងខ្សាច់ថង់ដែលពូតយកទឹកដងនឹងឈាមគ្រាន់តែគាត់ឃើញណាកូនគាត់ឃើញគាត់បដួលម៉ូតូចោលទាំងពីរនេះគាត់បដួលម៉ូតូចោលហ្មងកូនសាមអាតូដៃតាំងមកបដួលចោលព្រឹករត់ប្រាស់អាយ៉ោះកូនរត់ប្រាស់អាយ៉ោះរត់ទៅផ្ទះគេណារត់ទៅផ្ទះឲ្យផ្ទះមួយដែលគាត់រត់ចូលទៅនឹងកូនផ្លូវជាតិអញ្ចឹងផ្ទះគេនៅខាងក្រោមផ្ទះគេផ្ទះគាត់នឹងវាទៀបជាងខ្នល់រត់ចុះទៅផ្ទះគេគាត់ទៅស្រែកឲ្យគេជួយឡើងផ្អើលផ្ទះគេឡើងផ្អើលណាឡើងផ្អើលគេដំបងគេចោទគាត់ថាចោលគាត់លុតជង្គង់ស្ពះគេគាត់លុតជង្គង់ស្ពះគេគាត់សុំឲ្យគេជួយគាត់គាត់ប្រាប់គេតែគាត់ខ្មោចលងខ្មោចលងបងប្អូនខ្មែរជួយគាត់ជួយគាត់ណាសួរថាឯងមកឃើញហែងមកទៅអីហែងមកពីណាហែងរត់ចូលផ្ទះគេអីចឹងណាដំបងគេចាប់គេចាប់គាត់គេចោទតែគាត់ចោលគាត់មិនบอกឲ្យគេជួយគាត់លុកដៃស្ពះដល់ពេលចឹងទៅអ្នកភូមិគេឃើញអញ្ចឹងគេអាណិតគេសួរគេថាឲ្យគាត់អង្គុយគេយកទឹកឲ្យផឹកគេសួរគាត់កើតអីអាអូនឯងរត់មកពីណាអីពីណាពូអើយជួយខ្ញុំផងពូខ្ញុំខ្មោចលងខ្ញុំខ្មោចលងពូខ្ញុំខ្មោចលងពូអើយពូខ្ញុំខ្មោចលងខ្ញុំខ្មោចលងពីលើមកគេក៏សួរតាណាដើមតងឯងមកពីណាអីណាចឹងក៏ប្រាប់ថាខ្ញុំមកពីទិញដូងទិញអីចឹងណាដោយសារអាអូនវាចិត្តការពូម៉ាក់ខ្ញុំវាចិត្តការពួកខ្ញុំអត់ដឹងសុខភូមិគេមិនទេពូអើយខ្ញុំមកទិញដូងឲ្យប៉ះចំសួរចុះសួរឡើងសួរចុះសួរឡើងកូនឯងដឹងរឿងអីអត់ម្ចាស់ផ្ទះដែលគាត់រត់ទៅចូលគេជួយហ្នឹងគាត់ប្រាប់ថាអូប៉ះអ្នកតាអាពីរនាក់ប៉ះពាល់អ្នកតាអាពីរនាក់ឯងប៉ះអ្នកតាគេនិយាយចាអាក្អូនអាពីរអាអូនណាឯងមានតែប៉ះពីអីអ្នកតាអត់អញ្ចឹងគេសួរថាពូខ្ញុំអត់ដឹងថាអ្នកតាមិនអ្នកតាខ្ញុំអត់ដឹងទេពូតែខ្ញុំទៅរកដូងសោះពូអើយពូចុះឥឡូវហ្នឹងឯងត្រូវទៅណាខ្ញុំចង់ទៅផ្ទះខ្ញុំវិញចង់ទៅផ្ទះខ្ញុំវិញពូពូឯងជួយទៅយកម៉ូតូខ្ញុំតិចមកម៉ូតូខ្ញុំទុកចោលនៅលើខ្នល់ពូទៅជួយយកខ្ញុំតិចមក បានអ្នកភូមិនេះគេទៅជួយយកគេនាំមកគេទៅយកម៉ូតូឲ្យដល់ពេលគេទៅយកម៉ូតូឲ្យណាកូនមនុស្សប្រុសពីរអ្នកស្រុកហ្នឹងណាអ្នកភូមិហ្នឹងគេទៅយកម៉ូតូឲ្យបាត់មកសបកគេយកម៉ូតូមកឲ្យដល់យកម៉ូតូមកឲ្យណាគេក៏ប្រាប់អ្នកទាំងពីរដែលទៅយកម៉ូតូហ្នឹងណាគេទៅដល់ភ្លាមគេទៅសុំម៉ូតូព្រោះគេដឹងអ្នកស្រុកភូមិនេះគេដឹងអញ្ចឹងគេទៅសុំម៉ូតូថាអឺក៏អស់លោកថែរក្សានៅនឹងកុំប្រកែប្រកាន់នៅលើកូនចៅសុំម៉ូតូយកទៅឲ្យគ្នាវិញគ្នាអត់ដឹងរឿងកុំប្រកែប្រកាន់អីគេទៅសុំម៉ូតូនេះយកមកឲ្យយកមកដល់ហើយអ្នកដែលទៅយកម៉ូតូពីរហ្នឹងប្រាប់ថាពេលដែលឡើងទៅយកម៉ូតូហ្នឹងណាពេលដែលឡើងទៅយកម៉ូតូហ្នឹងមានមនុស្សឈរចាំនៅកន្លែងម៉ូតូហ្នឹងគេអត់ព្រមឲ្យម៉ូតូហ្នឹងទេគេអត់ព្រមឲ្យម៉ូតូហ្នឹងទេគ្រាន់តែដើរទៅកលេចទៅឃើញមនុស្សម្នាក់ម៉ូតូមួយផ្ដួលនៅកន្លែងហ្នឹងមនុស្សម្នាក់ហ្នឹងឈរនៅកន្លែងម៉ូតូហ្នឹងអ្នកទាំងពីរដែលទៅយកម៉ូតូដឹងច្បាស់ក្នុងចិត្តថាអ្នកដែលឈរចាំនៅកន្លែងម៉ូតូហ្នឹងច្បាស់ជាអស់លោកដែលគេថែរក្សានៅហ្នឹងថែរក្សានៅហ្នឹងដើរទៅសុំលើកដៃសាពះពីចងាយទៅអូកូនចៅបានឃើញហើយអស់លោកប្រកាយស័ក្តិសិទ្ធណាកូនចៅសុំម៉ូតូវិញឥឡូវកូនចៅមានទុកតរៈកុំប្រកែប្រកាន់បាត់អ្នកនឹងឈឹងទៅបាត់អ្នកនឹងដើរទៅយកម៉ូតូបដើម៉ូតូយកមកវិញអញ្ចឹងណាបានអ្នកភូមិនេះគេជួយដល់ពេលគេជួយទៅកង់ម៉ូតូវាបែកគ្នាមិនដឹងថាជិះទៅមិនអញ្ចឹងណាអត់អីទេមើលចាំពូឲ្យកូនចៅវាជូនក្មួយឯងយកទៅយល់ទេដល់ពេលអញ្ចឹងទៅហាលីមនិងម៉ាត់ស៊ីគ្នាក៏បដើមតោនឹងគេធាក់ពីក្រោយអញ្ចឹងទៅមួយមួយមួយឲ្យទៅដល់ផ្ទះសិនបែកអីបែកចាំដូរកង់តាមក្រោយជីសិនណាប្រែករ៉ែករ៉ែចេញមករ៉ែករ៉ែចេញមកអ្នកដែលជូនមកហ្នឹងពីរម៉ូតូគ្នា3នាក់បូកទាំងម៉ាត់ស៊ីជាមួយនឹងហាលីម5នាក់ជី3ម៉ូតូ5នាក់នេះជី3ម៉ូតូមកតោះនេះកូនដល់តែពេលអញ្ចឹងជីមកឡើងមកដល់លើខ្នល់វិញអ្នកដែលគាត់សដៅម៉ូតូហ្នឹងគាត់និយាយគាត់សួរសួរពីរអ្នកហ្នឹងថាបងបងឯងពីរនាក់ខ្ញុំសួរមួយបងឯងជិះទៅដល់ណាបងឯងជិះទៅរោដងរោរោដងនោះរោដងដល់ណាគាត់ក៏ប្រាប់ថាទៅរោនេះជិះទៅក្រោយវិញបកទៅក្រោយវិញទៅរៀងឆ្ងាយតិចណាទៅរៀងឆ្ងាយទេមានភូមិមួយមានភូមិមួយណាតែភូមិហ្នឹងតាមដែលពូនោះប្រាប់ថាសាតែពួកខ្ញុំទៅរោហ្នឹងវាអត់បានពួកខ្ញុំក៏បកមកវិញមកដល់កន្លែងគេផឹកផឹកផឹកថ្នោតជូរហ្នឹងមកដល់កន្លែងផឹកថ្នោតជូរគេសួរបដ ாய் អ្នកដែលជូនទៅនឹងសួរថាបងខ្ញុំសួរមួយកន្លែងដែលបងឯងជួបគេផឹកស្រាផឹកអីហ្នឹងអ៊ំអ៊ំដែលផឹកស្រាដែលបងឯងនិយាយហ្នឹងកន្លែងហ្នឹងចកាអាលឹកមែនណាស្រាប់តែពីថាបាទបងចកាអាលឹកអើយបងអើយបងអើយខ្ញុំអើយបងស្ដាប់ខ្ញុំជិះទៅផ្ទះសិនណាជិះទៅដល់ផ្ទះព្រោះខ្ញុំអ្នកនៅស្រុកនេះខ្ញុំដឹងខ្ញុំជូនមកឲ្យទៅដល់ផ្ទះជូនមកដល់រោងការវិញកូនមកដល់រោងការវិញហាលីមក៏យំម៉ាត់ស៊ីក៏យំយំឡើងផ្អើលរោងការគេទៅនឹងអ្នកដែលជូនមកគេប្រាប់ថាអ៊ំមកអ៊ំកូនអ៊ំឯងគេលោកកូនអ៊ំឯងគេលោកហ្នឹងអ៊ំពួកខ្ញុំជូនមកគាត់វេរត់ទៅផ្ទះគេម៉ែក្មេកប្រពន្ធអីអង្គុយក្នុងស្ដាប់ពួកគាត់និយាយស្ដាប់ពួកគាត់និយាយណាស្ដាប់ពួកគាត់នឹងនិយាយពេលដែលស្ដាប់និយាយហ្នឹងពីដំបូងដូចថាតាណាដើមទងរឿងមកមិញដូចខ្ញុំនិយាយមិនអញ្ចឹងដល់និយាយចាប់ទៅអ្នកដែលជូនមកគ្នា3អ្នក2ម៉ូតូហ្នឹងគេក៏និយាយប្រាប់ថាមីងមីងឯងស្ដាប់ខ្ញុំណានៅកន្លែងហ្នឹងខ្ញុំដឹងច្បាស់ណាស់មីងតាំងពីតូចមកហើយតាំងពីតូចចូលឆ្មាពួកខ្ញុំហើយកន្លែងដែលប្អូនទាំងពីរអបងបងទាំងពីរអ្នកគាត់ឈប់ស៊ូគេរឿងផឹកស្រាហ្នឹងកន្លែងហ្នឹងគឺចកាចកាអាលឹកតែនឹងចកាអាលឹកហើយមីងកន្លែងហ្នឹងពីដើមគឺកន្លែងគេបូជាសពពីដើមមកតាំងពីឆ្នាំ1988តាំងពី88មកមីងតែនឹងពីដើមគឺអាចារ្យបូជាសពបាតផេះខ្មោចបាតឆ្អឹងខ្មោចបាតនៅកន្លែងហ្នឹងទាំងអស់បាចរហូតកើតទៅជាជីតែនឹងហើយតែនឹងលងអាក្រក់ណាស់មីងលងអាក្រក់ណាស់អ្នកណាដែលបានជួបគេនៅតែនឹងហើយចាំមើលដឹងតែគេតាមហើយដឹងតែគេតាមបងបើមិនឈឺជ្រុះសក់ទេក៏លួសព្រលឹងងាប់ដែរគេធ្វើឲ្យឈឺងាប់ហ្មងអញ្ចឹងខ្ញុំអត់ដឹងថាមីងខាងសាសនាមីងមានអីដែលអាចជួយពួកគាត់បានទេតែបើខាងពួកខ្ញុំអ្នកដែលជួបតំណឹងហើយត្រូវតែទៅសែនឲ្យគេនៅនឹងទៅសែនឲ្យគេនៅតំណឹងហើយលេងភ្លេងថ្វាយឲ្យគេផង គេនឹងមិនដឹងថាខ្មោចគេបងបត់ឬក៏អ្នកតាដែលគេថែរក្សានៅតែនឹងក៏មិនដឹងតែដឹងតែម្យ៉ាងបើថាលេងលេងឯងតតាអ្នកនៅឈូឈូសឹកងាប់តែនេះខ្ញុំមិនដឹងទេណាមីងខាងមីងខាងមីងរៀបជួយគ្នារបៀបហ្នឹងខ្ញុំមិនដឹងតែបើថាខាងខ្មែរគេធ្វើចឹងដល់តែស្រាប់ចឹងថាអឺអាអូនអើយអត់អីទេមីងអរគុណណា1 2 3ណាខាងមីងចាំមីងដោះស្រាយចាំមីងជួយពួកគាត់អញ្ចឹងមីងអរគុណហើយជូនលុយជូនអីចឹងណាគ្នាបានម្នាក់10000ជូនមកបានម្នាក់10000ត្រឡប់ទៅវិញត្រឡប់ទៅវិញណាត្រឡប់ទៅវិញងាកមកហាលីមជាមួយនឹងម៉ាត់ស៊ីញាក់សាច់កូនយប់នឹងកូនយប់ក្នុងរោងការហ្នឹងណាម៉ែក្មេកគាត់ហ្នឹងម៉ែក្មេកហ្នឹងណាម៉ែក្មេករបស់ហាលីមគាត់ហ្នឹងគាត់ថាអត់អីទេសូត្រអាយសូត្រអីទៅសូត្រអីសូត្រអីទៅឲ្យងូតទឹកឡើងទៅដេកទៅគេក៏និយាយថាឯងចិត្តការឲ្យនឹងទៅអីចឹងណាគេបន្ទោសម៉ែគេបន្ទោសម៉ែក្មេកហ្នឹងណាម៉ែក្មេកគាត់ក៏មិនបាននិយាយអីច្រើនដែរកូនពីរអ្នកហ្នឹងវាឡើងទៅដេកវាឡើងទៅដេកនៅលើឡើងទៅដេកនៅលើណាអញ្ចឹងចាស់ចាស់ដែលគាត់នៅហ្នឹងនៅអ្នកណាដែលគេដុតនំគេដុតនំអ្នកណាគេវាយនំគេវាយនំគេនៅក្រោមផ្ទះហ្នឹងដល់ពីរអ្នកហ្នឹងឡើងទៅដេកអត់ស្រាប់តែឡើងទៅដេកស្រាប់តែម៉ាត់ស៊ីហ្នឹងគាត់គាត់មិនសូវអីទេម៉ាត់ស៊ីណាស់ណាស់កូនមួយឈ្មោះហាលីមហ្នឹងម៉ាត់ស៊ីហាលីមវាឡើងទៅដេកទាំងពីរអ្នកម៉ាត់ស៊ីក៏គ្នាដេកដែរស្រាប់តែលឺសំឡេងហាលីមនោះស្រែកស្រែកណាស្រែកម៉ាក់លើយចង់លិនហើយម៉ាក់លើយចង់លិនហើយនិយាយចាមករបៀបម៉ែអើយជួយខ្ញុំផងម៉ែអើយជួយខ្ញុំផងហាលីមក៏ត្រក់ដាច់ខ្សែមុងដាច់អីអស់ខ្ទេចអស់លិនទាញដាច់ខ្សែមុងរត់ខ្ទប់ទៅអញ្ចឹងទៅវាយអញ្ចឹងក៏ដៀងក្ដៀងក្ដៀងក្ដៀងផ្អើអ្នកខាងក្រោមឡើងឈូឡើងទៅលើម៉ាត់ស៊ីឃើញអញ្ចឹងភ័យភ័យណារត់ចោលគ្នារត់ចុះពីលើផ្ទះមកវិញរត់ចុះទៅគេឃើញម៉ាត់ស៊ីនោះរត់ចុះនេះគេចាប់គេចាប់ណាសួរម៉ាត់ស៊ីឲ្យកាត់អីថាដឹងទេហាលីមប្រកាច់នៅលើប្រកាច់ដើម្បីពពុះមាត់ឡើងទៅចាប់ចាប់ណាកូនចាប់អំណាចគេកូនចាប់ចាប់ហាលីមចាប់ហាលីមមកកូនដឹងហាលីមមិនទេខ្ញុំអត់ដឹងថាខ្មោចធ្វើឬក៏អ្នកតាធ្វើឯណាកូនម៉ាក់ហ៊ានអាកាត់ទេឡៃហ្នឹងណាហាលីមហើមកកចេះកូនហើមឡើងស្ពុលកចេះហើមមកកូនដូចដូចយើងដូចយើងគេហៅពោកកអញ្ចឹងណាហើមស្ពុលអញ្ចឹងហើមមកកូនហើមស្រាប់តែឃើញហើមអញ្ចឹងអូអត់ស្រួលទេសភាពអត់ស្រួលសភាពអ្នកហ្នឹងគេថាអូអត់ស្រួលអត់ស្រួលអញ្ចឹងទៅគេក៏ហៅទួនមកជួយគ្រូរបៀបគេថាគ្រូខាងបងប្អូនអ៊ីស្លាមនិងទួនរបៀបអីគេមិនដឹងទេហៅមកជួយគេនោះក៏មកសូត្រទៅគេយកទឹកមកលាបលើកយល់ពាក្យថាកូននឹងកំរោលចូលទេកូនកំរោលណាកំរោលចូលកូននឹងខ្ញុំពិបាកបញ្យល់ណារបៀបដូចថាចេះបបបងប្អូនអ៊ីស្លាមគេរបៀបដូចថាកំឡាយកំឡាយញ៉ាខ្មែរយករបៀបពួកនឹងវាធ្វើវាធ្វើឲ្យឲ្យលួសពលឹងណាកូនហាលីមចាប់ដើមកំរោលចូលកូនពេលដែលហាលីមកំរោលចូលកូនអត់របៀបដូចថាអត់ស្រែកអត់អីទេតែក្តាប់ដៃណែនអញ្ចឹងខំថ្មីងគ្រូតគ្រូតបិទភ្នែកខំថ្មីងគ្រូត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 ដល់ពេលតែគ្រូតគ្រូតគ្រូតអញ្ចឹងទៅងាកទៅម៉ាត់ស៊ីម៉ាត់ស៊ីណាកូនគេនៅឡើងជុំនៅលើផ្ទះនោះទាំងអស់គ្នាគេនៅជុំគ្នាទាំងអស់ម៉ាត់ស៊ីថាអត់នៅលើផ្ទះនោះទេម៉ាត់ស៊ីចង់ចុះក្រោមឡងចង់ចុះក្រោមចង់ចុះក្រោមវិញគេសួរឲ្យកើតអីបែកុំហើយកុំចុះហើយកុំចុះកុំចុះទៅក្រោមអត់ទេអត់នេះខ្ញុំចង់ចុះទៅក្រោមគេនាំម៉ាត់ស៊ីចុះមកក្រោមគេនាំចុះមកក្រោមម៉ាត់ស៊ីមកដល់ភ្លាមអង្គុយនឹងក្រោមផ្ទះមាន5 6នាក់នៅអង្គុយមួយម៉ាត់ស៊ីអ្នកខ្លះគេអង្គុយលើទៅអ្នកខ្លះគេអង្គុយក្រោមអញ្ចឹងណាអង្គុយអញ្ចឹងទៅម៉ាត់ស៊ីអង្គុយអង្គុយអូនឯងដឹងម៉ាត់ស៊ីឃើញអីដឹងម៉ាត់ស៊ីឃើញអីម៉ាត់ស៊ីអង្គុយនឹងក្រោមជាមួយនឹងគេប្រហែលនេះម៉ាត់ស៊ីគាត់ឃើញឃើញអ៊ីកោះដូងនឹងមកអ៊ីកោះដូងនឹងមកគាត់ឃើញអ៊ីកោះដូងនឹងឈរនៅមុខផ្ទះគាត់ក៏តាមសន្លឹងមើលគេដែរគេបក់ដៃហៅគាត់គាត់ងើបដើរទៅតាមគេគេចាប់ជាប់អ្នកដែលអង្គុយក្រោមនេះគេចាប់ដៃម៉ាត់ស៊ីជាប់ចាប់ក្រឹបគេសួរម៉ាត់ស៊ីតាណាថាគេហៅគាត់នោះអ៊ីនៅមុខនោះមីងនៅមុខនោះហៅគាត់មីងណាមីងកោះដូងមីងលក់ដូងឲ្យខ្ញុំហៅគេដឹងបាត់ហើយអ្នកដែលគេនៅនេះគេដឹងថាអូម៉ាត់ស៊ីខ្មោចមកហៅដល់ផ្ទះហៅយកទៅ អូយព្រឺសម្បុរគេហៅគេចាប់គេប្រលួងគេយកដៃខ្ទប់ភ្នែកម៉ាត់ស៊ីគេយកដៃខ្ទប់ភ្នែកគេសូត្រព្រំដាក់តិចគេយកដៃខ្ទប់ចឹងគេព្រំដាក់តិចអ្នកក្រោមសែកទៅប្រាប់អ្នកលើថាអើយយ៉ាងម៉ាយើគេមកហើយហាលីមចាប់ដើមស្គលថ្មិញក្តាប់ដៃម៉ាត់ស៊ីចាប់ដើមវែងវត្តលេងស្គាល់អ្នកណាទាំងអស់ដឹងតែម្យ៉ាងទៅតាមគេគេហៅប្រាប់ថាលួយឡើងណាលួយឡើងណាប្រឡែងវាទៅប្រឡែងប្រឡែងម៉ាត់ស៊ីទៅថាប្រឡែងខ្ញុំមកប្រឡែងខ្ញុំខ្ញុំទៅតាមគេគេហៅខ្ញុំគេហៅខ្ញុំប្រឡែងខ្ញុំប្រឡែងខ្ញុំខ្ញុំទៅតាមគេគេហៅខ្ញុំអ្នកដែលគេនៅនឹងនិយាយថាគេអត់ប្រឡែងបើហ៊ានតែប្រឡែងគឺម៉ាត់ស៊ីទៅម៉ាត់ស៊ីដឹងទៅតែអ្នកដែលគេនៅនេះគេចាប់តន់ស្រាប់តែចាប់តន់មែនគាត់ថាដូចនឹងអ្វីដែលម៉ាត់ស៊ីនិយាយជាមួយនឹងហាលីមនិយាយចឹងអីដែលគាត់បានឃើញហ្នឹងអ្នកដែលចាប់ម៉ាត់ស៊ីជាមួយនឹងហាលីមអ្នកដែលនៅនឹងទាំងអស់គ្នានឹងគេនិយាយថាម៉េចទេអ្នកដែលគេអង្គុយនៅនឹងគេនិយាយខ្លែងស្រាក់ខ្លែងស្រាក់អាស្រ័យហៅព្រលឹងហ្នឹងណាអាស្រ័យហៅព្រលឹងហ្នឹងកូនវាហោះកលឹងលើដបោផ្ទះអ្នកដែលឃើញនឹងអ្នកដែលនៅក្នុងអង្គការហ្នឹងអ្នកដែលគេឃើញហ្នឹងគេមកប្រាប់ថាអើយខ្លែងស្រាក់ហោះលើដបោផ្ទះខ្លែងស្រាក់ស្រស់ហោះលើដបោផ្ទះអ្នកដែលគេនៅហ្នឹងក៏គេប្រាប់ថាកុំកុំឲ្យពីអ្នកហ្នឹងចេញពីផ្ទះកុំឲ្យចេញគេហៅក្មេងៗអាយុខ្ទង់12 13ឆ្នាំ12 13ឆ្នាំហ្នឹងប្រហែល5 6នាក់មកសូត្រសូត្រឡើងពេញផ្ទះសូត្រឡើងពេញផ្ទះហូកាសូត្រឡើងពេញផ្ទះចឹងសូត្រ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 ហាលីមហាលីមហាលីមក្អួតមកសិតតែឈាមកូនមិនក្អួតទេរបៀបគេថាដេកចឹងទៅខំគ្មានគ្រើតគ្រើតចឹងទៅរបៀបដោលដោលដូចដោលកាពះដូចយើងដូចយើងឈឺកាពះចឹងដោលដោលដល់ខ្ជាក់ទឹកមាត់ចេញខ្ជាក់ឈាមខ្ជាក់មកឈាមខ្ជាក់មកឈាមខ្ជាក់ឈាមខ្ជាក់ឈាម3 4ដងខ្ជាក់មកឈាមមកទួនហ្នឹងក៏ប្រាប់ថាគេធ្វើខ្មោចដែលលងហ្នឹងគឺខ្មោចរបៀបដូចខ្មែរយើងនិយាយថាខ្មោចបោះបងបត់ណាខ្មោចបងបត់អាវ៉ាត់បោះអ្នកតាបើចាំថាកំឡាយអាយអាអាយគេធ្វើហើយទៅរកផ្លែដូងទួនហ្នឹងណាទៅរកផ្លែដូងឲ្យកោវាផឹកអញដុតអាយឲ្យវាផឹកគេក៏យកដូងមកគេដុតអាយដុតអាយឲ្យគាត់ឲ្យហាលីមហាលីមស្ងាប់នៅម៉ាត់ស៊ីបងដើរប្រយ័ត្នអស់សាច់រឿងសូខ្ញុំអូកុំភ័យអតិកានៅមានអូននៅមាននឹងខ្មោចកុំភ័យបើអូច្រើនណាស់ណែអូនផ្ដល់តំណែងឲ្យហើយអ្នកអតិកាហៅចូលកម្មវិធីសូរបស់គាត់ឲ្យ404នៅមាននៅមាននៅមានអត់អីទេដល់ពេលចឹងទៅម៉ាត់អឺហាលីមគាត់ស្ងាត់គាត់ស្ងប់ទៅវិញវានៅម៉ាត់ស៊ីម៉ាត់ស៊ីគាត់នៅម៉ាត់ស៊ីចាប់ដើមដូចតែខ្ញុំនិយាយមិញចឹងគាត់វែងគាត់វន់ណាគាត់វែងគាត់វន់មកពេលគាត់ដឹងខ្លួនមកពេលគាត់ដឹងខ្លួនយល់ទេគេកដោគាត់មកយប់នៅឲ្យដល់ព្រឹកមកយប់នៅឲ្យដល់ព្រឹកដល់តែពេលដល់ព្រឹកទៅពួកគាត់រៀងស្វាងពីរអ្នកគាត់នេះរៀងស្វាងទាំងពីរដូចថាព្រឹកហើយចឹងស្វាងហើយសួរទៅអត់អីអត់អីចឹងអាគេនឹកគេថាអើអត់អីទេសុកហើយចឹងអត់អីទេអត់អីទេសុខសប្បាយបើបើចាំគេថាស្លាមាត់ស្លាមាត់ហើយបើខ្មែរថាបានហើយសុខសប្បាយហើយលេងអីហើយតែវាអត់អញ្ចឹងពួកគាត់ទាំងអស់គ្នាទាំងម៉ាត់ស៊ីទាំងហាទាំងម៉ាត់ស៊ីទាំងហាលីមទាំងអ្នកផ្ទះទាំងម៉ែក្មេងនេះគិតថាវាអត់អីទេអត់អីទេណាស្រាប់តែម៉ោង5ល្ងាច5ល្ងាចកូន5ល្ងាចអត់តាន់5ល្ងាចអត់តាន់ទេណាម៉ាត់ស៊ីគាត់ចាប់ផ្ដើមមានអារម្មណ៍ថាគាត់ព្រឺសម្បុរគាត់ខ្លាចគាត់ព្រឺសម្បុរខ្លាចគាត់អត់ប្រាប់គេបើគាត់ប្រាប់គេថាគាត់ខ្លាចណាពេលហ្នឹងគឺមានអ្នកគេជួយគាត់ហើយតែគាត់អត់ប្រាប់គេហាលីមលេងអីទៅម៉ាត់ស៊ីវិញម៉ាត់ស៊ីចាប់ផ្ដើមមានអារម្មណ៍ថាម៉ោង5មិនទាន់ចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនឯងខ្លាចចាប់ផ្ដើមមានអារម្មណ៍ថាត្រជាក់ត្រជាក់រត់ទៅសង្ងំដេករត់ទៅសង្ងំដេកកូនដល់ទៅតណាខ្មោចវៀងដានណាកូនខ្មោចលេងគាត់ណាវៀងដានកូនលងថាចឹងលោកម៉ាត់ស៊ីគាត់រត់ទៅសង្ងំឲ្យឈឹងឡើងចិត្ត2 3ម៉ោងកូនយប់មកយប់ដល់យប់ចូលមកដល់ ម៉ាត់ស៊ីគាត់សងំសងំទៅគាត់រៀងអាកក់ក្ដៅមកវិញដូចមនុស្សចឹងថាអូប្រហែលលេងអីហ៎ស្មាតូកន្លែងហ្នឹងអាការៈដូចយើងបែកថ្នាំចឹងណាកូនអូយលេងអីហ៎គាត់ដើរចេញពីបន្ទប់មកគាត់ដើរចេញពីបន្ទប់មកគាត់ក៏ឃើញគេអង្គុយឡើងពេញផ្ទះឡើងអឺប៉ុណ្ណាអត្តកាណាប៉ុណ្ណាឡើងពេញផ្ទះគាត់ថាធម្មតាផ្ទះហ្នឹងផ្ទះខាងកូនក្រមុំរបៀបអញ្ចេះអ្នកទាំងអស់គ្នាហេតុអីបានមានមនុស្សមកឡើងពេញផ្ទះផ្ទះខាងកូនក្រមុំតែប៉ុណ្្នឹងហើយគេមកលេងកូនក្រមុំវាអត់ចម្លែកទេសួរតបងប្អូនអ៊ីស្លាមដឹងហើយពេលគេការកូនការអីទៅវាមានបងប្អូនគេមកលេងក្រមុំក្រមុំក្នុងសង្គមគេមកលេងផ្ទះកូនក្រមុំវាអត់ចម្លែកទេពេលដែលគាត់ចេញមកគាត់ក៏ឃើញគេអង្គុយឡើងពេញផ្ទះគាត់ឃើញគេអង្គុយពេញផ្ទះគាត់ក៏ដើរកាត់ពីកន្លែងគេអ្នកទាំងអស់ហ្នឹងស្រឡឹងមើលមុខគាត់ដូចថាអ្នកខ្លះទៅកំពុងតែអោនតែឃើញពេលដែលគាត់ចេញមកម្នាក់ម្នាក់តាមមើលមុខគាត់ចេះស្រឡឹងមើលមកគាត់គាត់ក៏ឆ្ងល់ថាមិនគឺគេតាមមើលគាត់អញ្ចឹងណាអត់មិនគឺគេតាមមើលគាត់ស្រាប់តែមើលគាត់គាត់ទៅឲ្យហ៊ានមើលមុខគេវិញទេម៉ាត់ស៊ីក៏ដើរចេញពីកន្លែងហ្នឹងមកដល់អាកន្លែងទ្វារផ្ទះកម្មចរាចូលទៅក្រោមចេះគាត់ដើរមកដល់កន្លែងហ្នឹងស្រាប់តែដើរកន្លែងលឺសំឡេងគេយំគាត់ក៏ងាកមើលទៅឃើញគេអ្នកនៅហ្នឹងគេយំគេយំទាំងអស់គ្នាយំគាត់ឆ្ងល់ថាមិនគេយំអញ្ចឹងគាត់មើលចុះមើលឡើងមើលចុះមើលឡើងគាត់ឃើញមានមានគេងាប់នៅក្នុងផ្ទះហ្នឹងមានមនុស្សងាប់នៅក្នុងផ្ទះហ្នឹងណាគាត់ថាអ្នកដែលមកឡើងពេញផ្ទះកាពិតគេមិនមែនមករោងការទេគេមកបន់សពគាត់ឃើញគេងាប់នៅក្នុងផ្ទះហ្នឹងគាត់ក៏អើតទៅមើលគេចេះអាណាគេងាប់ក្នុងផ្ទះហ្នឹងណាអើតទៅមើលអើទៅវាអត់ឃើញទេឃើញតែគេគ្រប់កណាត់សឃើញតែគេគ្រប់កណាត់សគាត់គាត់រៀងភ័យខ្លួនគាត់ចោះទៅលើកម្មចដាគាត់ថាគាត់តែគាត់ឈានជើងមកដល់កម្មចដាភ្លាមណាកូនឈានជើងមកដល់កម្មចដាភ្លាមគាត់ឃើញពូពូដែលផឹកស្រាហ្នឹងប្រាប់គាត់ថាទៅមុខគាត់ឃើញពូពូដែលគេផឹកស្រាហ្នឹងណាកូនអ្នកទាំងប្រមាណអ្នកទាំង4ទាំង5អ្នកដែលអង្គុយផឹកស្រាហ្នឹងចាំគាត់នឹងក្រោមចាំម៉ាត់ចាំម៉ាត់ស៊ីនឹងក្រោមម៉ាត់ស៊ីគាត់តែឃើញស្គាល់មកថាអូអាពូហ្នឹងដែលផឹកស្រាប្រាប់ផ្លូវអញឲ្យទៅហ្នឹងសត្វតែគាត់ឃើញណាកូនឃើញណាមានគេកូនគេសវ៉ាចាប់ស្មាគាត់គេចាប់ស្មាគាត់គេចាប់សងខាងគេចាប់គាត់សងខាងទៅគាត់គេចាប់គាត់បដួលបោកគេបដួលទៅដួលផ្ងាក្រួយក្បៀងចឹងទៅម្នាក់ម្នាក់យកដៃមកសង្កត់ទ្រូងគាត់សង្កត់កគាត់សង្កត់ជើងគាត់ដូចថាគេចាប់បដៅគាត់រើចឹងណាគាត់ថាកុំចាប់អញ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 ណាកូនគាត់ថាមានគេលូកដៃផ្ទះកភ្លៀងគាត់ផ្លឹកផ្លឹកផ្ទះគាត់ឡើងហឹងលឹកកជាផ្ទះកភ្លៀងគាត់ឡើងហឹងលឹកកជាផ្ទះចូលផ្ទះឡើងគាត់ថាគាត់ផ្ទះឡើងស្វាងផ្ទះចូលផ្ទះឡើងគាត់បោកភ្នែកសវេសវ៉ាបោកភ្នែកចឹងអាខ្លះសកត់អាខ្លះខ្ទប់បុកអាខ្លះលូកដៃច្បាច់មាត់គាត់ថាសពសពបែបយ៉ាងទាំងអស់ចង់ក្រាច់បោកភ្នែកមកវិញអ្នកផ្ទះហ្នឹងសោះអ្នកផ្ទះហ្នឹងអ្នកផ្ទះកូនកំមុំហ្នឹងគេចាប់គាត់គេចាប់គាត់បើកភ្នែកមកម្ដងទៀតអាអ្នកផ្ទះហ្នឹងគេចាប់គាត់មែនគេចាប់គាត់មែនដល់គេចាប់គាត់មែនណាគេសួរឲ្យធ្វើអីឲ្យធ្វើអីហើយធ្វើអីអញ្ចឹងគេសួរហើយធ្វើអីម៉ាត់ស្រីថាអត់ដឹងផងអត់ដឹងធ្វើអីផងអ្នកដែលគេនៅហ្នឹងថាហើយអត់ធ្វើអីបែរយកខ្សែចងកខ្លួនឯងគេអ្នកដែលនៅក្នុងផ្ទះហ្នឹងគេឃើញម៉ាត់ស្រីចងកហើយដឹងគេចងកតាណាយកខ្សែចងកមកចងកនៅពូនឹងទ្វារផ្ទះកន្លែងកម្មចដើម៉ាត់ស្រីយកខ្សែចងកហ្នឹងបើគេឃើញតន់ម៉ាត់ស្រីចងកងាប់បាត់ហើយចងកងាប់បាត់ហើយអញ្ចឹងអីដែលគាត់អីដែលគាត់ឃើញម៉ាត់ស្រីឃើញគេប្រឡំភ្នែកឲ្យគាត់ថាអ្នកដែលគាត់បានឃើញហ្នឹងសិតតែខ្មោចទាំងអស់តែអ្នកដែលគេនៅក្នុងផ្ទះហ្នឹងបើគុំបានគេជួយទេហ្នឹងម៉ាត់ស្រីចងកមានទេគេមូលហេតុតែគេមកគេតន់ឃើញគាត់ចងកដោយសារតែគេបាត់ម៉ាត់ស្រីហ្នឹងតាំងពីក្បាលល្ងាចមកគេឆ្ងល់ម៉ាត់ស្រីហ្នឹងទៅណាគេតាមរោដល់តាមរោឃើញម៉ាត់ស្រីរោចងកគេរោម៉ាត់ស្រីរោចងកដល់ពេលអញ្ចឹងទៅបានគេជួយទៅដល់ពេលបានគេជួយកូនគេក៏ដឹងថាម៉ាត់ស្រីអត់ស្រួលទេម៉ាត់ស្រីអត់ស្រួលទេកូនយល់ទេគេក៏ឲ្យម៉ាត់ស្រីនឹងផឹកទឹកអាចិតដូចគ្នាគេដុតទឹកអាចិតណាគេដុតគេដុតដាក់ទឹកដូងឲ្យម៉ាត់ស្រីនឹងផឹកកូនយប់នឹងណាម៉ាត់ស្រីជាមួយនឹងហាលីមអត់អីទាំងពីរអត់អីទាំងពីរតែចម្លែកត្រង់តែចេះកូនឆ្កែលូបទឹកគាត់ថាទាំងដែលភូមិនឹងភូមិចាមទេតែឆ្កែលូភូមិចាមទេតែឆ្កូឆ្កែលូលកលូមកជប់10ព្រឹកមកជប់10ព្រឹកមកជប់10ព្រឹកណា ដល់ពេលមកយប់ដល់ព្រឹកព្រឹកឡើងគាត់ក៏ស្វាងដូចហាលីមចឹងស្វាងទាំងពីរស្វាងទៅលេងអីលេងខ្លាចលេងអីចឹងណាលេងខ្លាចលេងអីដល់ពេលអញ្ចឹងទៅអាដូចថាអ្នកភូមិហ្នឹងណាដូចថាអ្នកដែលជាប់របងផ្ទះហ្នឹងអ្នកផ្ទះជាប់ជាប់គ្នាហ្នឹងណាគេហ្នឹងក៏យកសាច់គោមកហ្នឹងក៏គេនិយាយគេនិយាយណាគាត់ថាគាត់ទៅភូមិហ្នឹងទៅកន្លែងដែលអាអូនទាំងពីរហ្នឹងវាទៅទៅហ្នឹងគេក៏និយាយចេះឮបងប្អូនខ្មែរគេនិយាយថាមានកូនចាមពីរនាក់ហ្នឹងខ្មោចលោងកូនចាមពីរនាក់ហ្នឹងខ្មោចលោងនៅហ្នឹងដល់ពេលចឹងទៅគាត់ក៏សួរថាអូមិនដឹងមានកូនចាមខ្មោចលោងដែរឯងថាមានមួយថ្ងៃមុនហ្នឹងមួយថ្ងៃពីរថ្ងៃមុនហ្នឹងឮថាមានកូនចាមហ្នឹងខ្មោចលោងវែងរត់ចូលផ្ទះគេផ្ទះអីចឹងណាគាត់ហ្នឹងក៏ធ្វើសើអ្នកដែលយកសាច់គោហ្នឹងគេថាគាត់ធ្វើសើចឹងណាគាត់ថាអឺវាមិនទៅចង់ដឹងចឹងណាឮតែបងប្អូនខ្មែរគេនិយាយថាអាពីរអ្នកហ្នឹងណាទៅដល់កន្លែងហ្នឹងទៅទិញដូងទិញអីដល់កន្លែងហ្នឹងហើយកន្លែងដែលអាពីរអ្នកហ្នឹងទៅហ្នឹងកន្លែងហ្នឹងគឺវាលវាលណាវាលស្រែទាំងអស់មានអ្នកគេឃើញមានមនុស្សបងប្អូនខ្មែរយើងគេឃើញថ្ងៃដែលម៉ាត់ស៊ីនឹងហាលីមទៅទិញដូងនឹងឃើញឃើញពីរអ្នកហ្នឹងអង្គុយនៅវាលស្រែប្រឈមម៉ូតូអញ្ចឹងអង្គុយនៅវាលស្រែហ្នឹងពេលដែលម៉ាត់ស៊ីនិយាយថាទិញដូងទិញអីហ្នឹងឯងទិញដូងកោសហ្នឹងគេក៏និយាយថាឃើញពីរអ្នកហ្នឹងអង្គុយនៅហ្នឹងស្រាប់តែមិនស្រាប់តែមិនឃើញពីរអ្នកហ្នឹងបដើមម៉ូតូចេញមកបដើមម៉ូតូចេញពីកន្លែងហ្នឹងមកវិញពេលដែលពីរអ្នកហ្នឹងបដើមម៉ូតូចេញមកវិញណាឃើញសមោលមនុស្ស4នាក់ដើរតាមពីក្រោយសមោលនោះគឺងើបចេញពីវាលស្រែមកហ្មងវាលស្រែងើបចេញពីវាលស្រែដើរតាមពីក្រោយគេឃើញតែគេអត់ហ៊ានជួយព្រោះគេខ្លាចអ្នកដែលនៅនឹងគេប្រកាសហើយក៏គេនិយាយថាពីរអ្នកកូនហ្នឹងប្រហែលធ្វើអីខុសอ่ะប៉ះពាល់កន្លែងគេបានគេឲ្យឃើញចឹងយល់ទេដល់ពេលចឹងទៅបានពូមួយដែលយកសាច់គោហ្នឹងគាត់ប្រាប់ថាមីងអាពីរអ្នកហ្នឹងវាអត់មានខុសអីទេអាពីរអ្នកហ្នឹងគ្នាក្មេងឯងមានដឹងរឿងអីទេខ្ញុំឯងពូវាបកើតគ្នាទៅរដូងទេតែវាមានអ្នកនាំផ្លូវទៅដល់វាលហ្នឹងមានអ្នកនាំផ្លូវទៅដល់វាលហ្នឹងមកដល់គាត់និយាយចុះនិយាយឡើងទៅក៏បងប្អូនខ្មែរហ្នឹងគេនិយាយថាអត់អីទេគេនោះក៏សែនឲ្យដែរដូចថាគេអត់បានយកកូនទាំងពីរហ្នឹងមកសែនទេព្រោះគេដឹងតែជនជាតិតែអ្នកដែលគេនៅហ្នឹងហ្នឹងដូចថាគេឃើញអញ្ចឹងគេធ្វើសធរដៃសធរដងសធរបាយសីហ្នឹងគេយកទៅដាក់នៅកន្លែងកន្លែងដែលកូនហ្នឹងចូលទៅទិញដងហ្នឹងហើយគេប្រាប់ថាកន្លែងហ្នឹងពីដើមណាកន្លែងហ្នឹងពីដើមមានអាគ្រុមានអាគ្រុអាគ្រុអង្គុយយំនៅហ្នឹងកន្លែងដែលកូននឹងទិញដូងហ្នឹងមានអាគ្រុមានអសូរកាយអង្គុយកន្លែងទៅអញ្ចឹងគេទៅសែនឲ្យយល់ទេកូនគាត់ក៏យករឿងហ្នឹងមកប្រាប់អ្នកផ្ទះហ្នឹងដល់ពេលអញ្ចឹងទៅហាលីមនិងម៉ាត់ស៊ីក៏ថាមកជីវិតដែលគាត់អត់ដែលជួបសោះលើកទី1គាត់ជួបរឿងហ្នឹងហើយគាត់លោកគាត់សឿទៅចង់ជួបសោះមកតាំងពីពេលហ្នឹងណាអូនម៉ាត់ស៊ីអត់ដែលហ៊ានទៅកំពង់ចាស់នេះមែនទេគាត់ថាគាត់ដែលទៅកំពង់ចាស់ខ្លាចនោះសូម្បីតែហាលីមក៏អញ្ចឹងដែរការប្រពន្ធឲ្យយកប្រពន្ធមកពេញទាំងអស់លេងហ៊ានទៅទេហើយសាច់រឿងរបស់យើងមានតែប៉ុណ្្នឹងឯងបងប្អូនទាំងគ្នាអត់ដល់1ម៉ោងទេសាច់រឿងរបស់យើងមានតែប៉ុណ្្នឹងឯងតែលើកទី1អ្នកទាំងអស់គ្នាដែលខ្ញុំនិយាយរឿងបងប្អូនអ៊ីស្លាមនៅស្រុកយើងពីមុនធ្លាប់តែនិយាយរឿងខ្មោចបងប្អូនខ្មែរខ្មោចបងប្អូនជនជាតិខ្មោចជនជាតិដើមភាគតិចណាហើយនឹងរឿងឥណ្ឌូនេស៊ីម៉ាឡេស៊ីតែលើកនេះរឿងរបស់បងប្អូនខ្មែរអ៊ីស្លាមនៅស្រុកយើងខ្លួនឯងនេះអេបងប្អូនមិនណយដែរណាសាច់រឿងនេះអ្នកទាំងនេះមានតែប៉ុណ្្នឹងទេហើយក៏សូមអធិស្ឋានខ្ញុំសូមទោសមែនតែកាន់បងប្អូនខ្មែរអ៊ីស្លាមអត់មានចេតនាថាចង់លើករឿងនោះមកបំផុសបំផុលឲ្យបងប្អូនអ៊ីស្លាមគាត់មានជំនឿជឿទៅលើរឿងខ្មោចអត់ទេគាត់ថាវាជាសាច់រឿងមួយដែលបងប្អូនគាត់ទៅស្ដាប់កំសាន្តទៅស្ដាប់កំសាន្តទៅណាវាអត់មានញក់មានកម្រងអីថានិយាយចង់ឲ្យមានជំនឿអីទេណាទៅសូមអធិស្ឋានអភ័យទោសមែនទេទៅកាន់បងប្អូនទាំងអស់គ្នាណាអញ្ចឹងចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតបងប្អូនថ្ងៃនេះរឿងខ្មោចស្អែកក៏រឿងខ្មោចដែរហើយអធិការកក់ហើយនោះបងដាវប្រយ័ត្នអស់រឿងនិយាយសូខ្ញុំអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំដឹងតែមានវត្តមាននៅក្នុងកម្មវិធី404ទៀតហើយដឹងតែមានវត្តមានដែរអត់អីខ្ញុំត្រៀមត្រៀមសាច់រឿងយកចូលត្រៀមសាច់រឿងតែអត់ដឹងថាសាច់រឿងហ្នឹងបងប្អូនទាំងអស់គ្នាពេញចិត្តអីអត់ទេOK ងាប់ OK តោះបងប្អូនទាំងអស់គ្នាប៉ុណ្្នឹងបានហើយរាត្រីសុខសុវត្ថិភាពទាំងអស់គ្នាណាជម្រាបលាទាំងអស់គ្នា។